បាទជំរាបសួរបងប្អូនទាំងគ្នាឥឡូវនេះយើងបានតម្លើងរួចរាល់ហើយຂະຫນាតអឺ5លីត្របាទនៅខាងពោធិ៍សាត់បាទអញ្ចឹងមួយឈុតនេះក៏មាន stand 2 1500លីត្រ2ហើយតុកឆក់នៅខាងក្នុងបងណាបាទយើងប្រព័ន្ធម៉ាស៊ីនគឺយើងរៀបមកអែបងប្អូនអើយបាទបាទប្រភេទធុងមីណុកបាទដោយក្រាស់ហើយវាប្រើប្រភេទហនអាមេរិកបងប្អូនណាហើយវាធន់មែនតើហើយវាប្រើបានយូរបាទអញ្ចឹងប្រព័ន្ធតិចប្រព័ន្ធភ្លើងអីគឺខ្ញុំបំពាក់ប្រព័ន្ធទំនើបទំនើបណាបងប្អូនណាបាទមានប្រព័ន្ធតើទី1តើទី2មានអាកាសអាសន្នបាទមានច្រាលលាង auto ចឹងបងប្អូនហ្នឹងវាជួយម៉ាស៊ីនដែលម៉ាស៊ីនមិនងាយបញ្ហាបាទហើយសារ៉ែនេះប្រកាសអាសន្ននេះសម្រាប់តែភ្លើងលើសបន្ទុកវាក្តៅអញ្ចឹងវាផ្ដាច់ចរន្តមិនឲ្យដំណើរការបាទអញ្ចឹងຂະຫນាត5លីត្រស្អាតបងប្អូនអើយបាទអញ្ចឹងមាន UV សម្រាប់មេរោគហើយអ្វីដែលសំខាន់មុននឹងយើងតម្លើងយើងពិនិត្យទឹកសិនបងប្អូនណារាល់ទឹកដងទឹកអីចឹងយើងពិនិត្យមើលបាទយើងតម្លើងជូនហើយស្អាតណាស់បើសិនជាបងប្អូនទស្សនាហើយបងប្អូនចង់ដឹងព័ត៌មានតទៅម៉ាស៊ីនម៉ាសុតចង់ធ្វើអាជីវកម្មខ្នាតតូចបងប្អូនតាក់ទងមកបាទយើងមានគ្រប់ model គ្រប់ size បងប្អូនណាមានធម្មតា VIP គឺមានចាប់ពីខ្នាតតូច3លីត្រដល់9លីត្រក្នុងមួយម៉ោងបាទមានធំជាងហ្នឹងគឺយើងមានដែរបងប្អូនណាហើយតម្លើងសេវាតម្លើង25មីក្រុងបាទអញ្ចឹងអែបងប្អូនអើយស្អាតហើយរាល់ទឹកយើងធានាគុណភាពជូនបងប្អូនចឹងណាបងប្អូនដាក់ទៅឆ្ងាញ់ដំណើរការល្អបាទ។